្ដីបងបងទាំងអស់គ្នាថ្ងៃនេះបងអូនបានមកលេងមួយកន្លែងដែលទៅនឹងបើកថ្មីដែលមានឈ្មោះថាមីមីផាធីក្លឹបដែលមានទីតាំងនៅក្នុងប្រទេសហានុយយើងណាតោះកុំបោះខាពេលយូរខ្ញុំនឹងនាំបងបងចូលទៅមើលខាងក្នុងទាំងអស់គ្នាអូនអ្នកទាំងអស់គ្នាឃើញទេនៅក្នុងក្លឹបគឺសប្បាយមែនទែនមានភ្លើងពណ៌មានអ៊ីចេស្អាតស្អាតហើយចំណីអាហារក៏ឆ្ងាញ់ចាក់ភ្លេងក៏ត្រូវចិត្តចំណីឯទៅតែភ្លឹងជុំវិញក្លឹបគឺស្រស់ស្អាតមែនទែនហើយត្រូវចិត្តញោមមកហើយអ្នកទាំងអស់គ្នាដែលមកលេងខាត់បន្តិចខាងនោះកុំភ្លេចណាមកលេងនេះមានថាទីក្លឹបទាំងអស់គ្នាហើយវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេបាយបាយYeah.